ខ្ញុំជឿថាអំពើល្អមួយនេះពុកម៉ែបងប្អូនមិនមើលរំលងទេពុកម៉ែបងប្អូននឹងជួយ share ដើម្បីជាគំរូនៅក្នុងសង្គមជាតិរបស់យើងគ្រួសារកំណត់សម្រាប់តែងតែផ្ដល់បាទជាអំណោយសប្បុរសអំណោយទៅកាន់បាទសិស្សានុសិស្សជាក់ស្ដែងនៅក្នុងថ្ងៃនេះបាទដែលខ្ញុំជាមួយអ្នកម្ដាយរបស់ខ្ញុំបាទលោកយាយរបស់ខ្ញុំនិងក្រុមគ្រួសារកំណត់សម្រាប់និងលោកគ្រូអ្នកគ្រូនៅក្នុងបាទសាលាបឋមសិក្សាពោធិអសាលាបឋមសិក្សាទូច្រេះបាទមកចែកជូនបាទសិស្សានុសិស្សគឺមានសភៅមានប៊ិចមានដីខ្មៅមានកលួមានបាទបាទមានផ្ទាត់និងទឹកប្រាក់ចំនួន5000រៀលក្នុងសិស្សម្នាក់ហើយក៏មានការជួយកសាងសាលាខ្លះខ្លះហើយក៏មានអាហារសាមគ្គីបាទចំពោះបាទអាណាព្យាបាលនិងលោកគ្រូអ្នកគ្រូគាត់មកចូលរួមដែរតែដោយសារតែយើងរៀបចំអត់ទាន់អញ្ចឹងខ្ញុំក៏ផ្ដល់ជាថវិកាបាទជូនពួកគាត់ในការបាទរៀបចំអញ្ចឹងគឺដល់ពេលវេលាដែលចែកជូនបាទបងប្អូនសិស្សានុសិស្សដោយសារតែខ្ញុំតែងតែប្រាប់ថាវាជាគំរូមួយសម្រាប់សង្គមជាតិរបស់យើងបាទខ្ញុំពីតូចមកខ្ញុំទទួលបានគំរូពីលោកយាយម្នាក់លោកយាយវ៉នខ្ញុំតែងតែចងចាំគាត់ទុករាល់ដែលគាត់មកស្រុកភូមិក៏តែងតែផ្ដល់ជាសភៅជាប៊ិចជាដីខ្មៅជាលុយបាទទៅកាន់ក្មេងៗដូចជាពិសេសគឺខ្ញុំដែលខ្ញុំទទួលបានពីគាត់បាទមិនតិចដងទេឲ្យតែគាត់មកគឺទទួលបានហើយអញ្ចឹងខ្ញុំចងចាំគាត់ប៉ុន្តែពេលនេះគឺគាត់បានលាចាក់លោកហើយហើយក៏បុណ្យកុសលដែលខ្ញុំបានធ្វើនេះបាទសូមឧទ្ទិសជូនទៅកាន់លោកយាយបាទទៅបាទចាប់ជាតិណាណាគឺជួបតែភាពរីកចម្រើនភាពល្អប្រសើរសម្រាប់កាន់តែស្អាតហើយលោកយាយនឹងមានឱកាសនៃការជួយសង្គមជាតិបានកាន់តែច្រើនទៀតអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើការចែកជូនបាទក្មេងៗបាទតោះម៉ែបងប្អូនបាទសូមម៉ែបាទម៉ែម៉ែបាទលោកគ្រូបាទលោកគ្រូនាយកបាទសូមចូលរួមជួយបាទទាំងអស់គ្នាដើម្បីឆាប់ហើយបាទបាទបាទដល់លោកគ្រូបាទបាទអញ្ចឹងគឺ តាមជួពីកើតមកសិនក៏បាន បាទលោកគ្រូបាទតោះតោះតោះលោកគ្រូលោកគ្រូអ្នកគ្រូសូមសូមជួយដែរទៅបាទសូមជួយញ៉ាំហើយបាទញ៉ាំហើយ មានយកពីរដង បាទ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 តោះតោះកូនបាទបាទតោះកូនតោះតោះកូនតោះតោះបាទតោះកូនតោះតោះ ចៅ តោះកូនតោះ វែងទៅណា គឺ ทำเรียน កូនកូនដែលអត់អត់អត់ពាក់កៅអៅរៀនណាកូនកូនអត់ពាក់កៅអៅរៀនអត់បានទេកូនណាបានតែកូនកូនពាក់កៅអៅរៀនទេ ចៅណា បាទ ចូលជួ ចា តោះកូនតោះកូនណា វែងណាកូនណា បាទបាទបាទកូនណាកូនណា ចៅ ណាកូនណាខំរៀនណាខំរៀន បាទពេលដែលបានអរគុណទៅណាអរគុណអរគុណ បាទ គាត់ផងគាត់ណាសាពះអរគុណ ណាកូនណាណាកូនណា តែទោះបីលោកគ្រូអ្នកគ្រូតំ បាទ ណាងដើរចែកទៅណា បាទ អឺគាត់ចែកម្នាក់ឯងអត់នេះទេ បាទបាទ អរគុណតាតាណា បាទបាទនៅបាទកូនណា ជប់ទូទូចឹង គឺគឺគឺគាត់ពួកគាត់ទៅក្រោយដោយសារតែអីវ៉ាន់ហ្នឹងគឺសម្រាប់តែសិស្សដែលគាត់បានចូលឈ្មោះចូលរៀនទេបាទបាទដែលមានឈ្មោះ មិនជុំមិនជុំមក បាទបាទកូនបាទ ជុំ តើកូនណាកូនណាកូនណាដើរចែកកូនដើរចែកទៅហ្នឹងហើយបាទ ហើយជាតិដែរទៅណាអូនសិស្សណាដែលមកទាំងអស់នៅទីនេះបើមិនទាន់បានទេសូមលើកដៃណា ចែកជាមិត្តរូប ឲ្យបានគ្រប់គ្នាទាំងអស់ បាទ ចែកជាមិត្តរូប បាទបាទបាទ មើលទៅចែកកន្លែងអោមើល បាទបាទបាទ អត់ទាន់មានអាចនេះនេះបង ហើយអត់ថានេះអត់ទេដាក់នេះយ៉ាយ៉ាអូកូនអូតោះតោះតោះជួយជួយជួយលើកកូនជួយលើកមកជួយលើកកូនជួយលើកមកជួយលើកយកកូនណាអត់ទាន់បានយកកូនណាអត់ទាន់បានយកចុះកូនណាអត់ទាន់បានណាកូនណាអត់ទាន់បានណាអត់ទាន់បានណាបាទបាទបាទតោះតោះណាបាទកូនកូនណាបានចូលឈ្មោះចូលរៀននៅចូលឈ្មោះនៅបានចូលឈ្មោះចូលរៀននៅ ចូលរៀនហើយ បាទ ចូលរៀនហើយ ចូលរៀនមិនអត់មានកៅអៅរៀនគេ កុំសន់ណាអត់មានម៉ែ បាទបាន បាទមានម៉ែមានអី អត់មានម៉ែអត់មានឪនៅមួយពីណាចឹងបាទនៅមួយយាយហើយរៀនថ្នាក់ទីម៉ានហើយចូលថ្នាក់ទី1ចូលឈ្មោះអីដែរបាទចូលហើយ អាចាំតិចចឹងចាំតិច ចៅខំរៀន បាទ បានហើយចៅ គឺដែលដែលគាត់អត់ទាន់ចូលឈ្មោះចូលរៀនទុកសិនម៉ែចាំមើលអីវ៉ាន់យើងបាទដោយសារយើងយើងកំណត់អ្នកចូលឈ្មោះបាទចាំចាំចាក់ចាំតិចដោយសារតែយើងកំណត់អ្នកចូលឈ្មោះបាទ បាទបានបានលោកគ្រូអ្នកគ្រូជួយមើលណាកូនកូនដែលអត់ទាន់បាន បាទតោះកន្តោះ ហ្នឹងហើយ មើលពូទៅតិចកណាអា ហើយបើដល់មកទៀត បានទៅបានបានហើយអឺ បានអឺឥឡូវបានបានអស់នៅមួយមួយអស់ហើយ ហើយលើកដៃ បាទអ្នកមិនទាន់មកផាយជីម៉ាន់អ្នកលោកគ្រូមូលហេតុហ្នឹងក៏អត់មកពួកគាត់នោះបានបាន ទុកឲ្យតំណាង បាន